តោះមកធ្វើពងទាស៊ីឈွမ်းញ៉ាំលេងនៅផ្ទះទាំងអស់គ្នានិយាយពីថាថ្ងៃនេះចង់សោចថតវីដេអូចង់ review ម្ដងម៉ៃអត្តនាការមកយ៉ាងមុនឃើញគេ trend ពងមាន់ស៊ីឈွမ်းនិយាយពីចង់ញ៉ាំអើយចង់ញ៉ាំដោយសារនៅជុំបងប្អូនធ្វើពងទាស៊ីឈွမ်းទាស៊ីឈွမ်းដែលពួកខ្ញុំធ្វើនេះធ្វើបែបងាយងាយយើងកូរកម្លោចស្ករជាមួយនឹងស្លឹកក្រូចសើចកូរខ្ទឹមដុំស៊ីឈွမ်းម្ដុំស្រាបៀរនេះបន្ថែមរសជាតិដែរបងប្អូនហើយអាចុងក្រោយគេហ្នឹងគឺអត់អត់បានហ្នឹងគឺទឹកដោយសារតែរសជាតិដុំស៊ីឈွမ်းហ្នឹងវារៀងដិតណាតតែបន្ថែមមួយទឹកដូងហើយថែមតិចតិចផងណាដោយសារតែពេលយើងស្ងោរទៅឲ្យវាចូលជាតិឆ្ងាញ់ជាមួយតែបើគ្រឿងទេបងប្អូនដាក់តម្រូវមាត់ខ្លួនឯងណាសម្រាប់ពួកខ្ញុំដុំស៊ីឈွမ်းម្ដុំហ្នឹងយើងដាក់ជាមួយនឹងពងទាគោ30គ្រាប់ញ៉ាំដោយសារគ្នាយើងច្រើនណាឡើង8ញ៉ាំជាមួយនឹងខ្ទឹមជ្រក់ជីពងទាកូនជីសង្កហុំមកបងប្អូនអត់បានបន្ថែមបើម្រេចដោយសារខ្ញុំគិតថាគ្រឿងស៊ីឈွမ်းហ្នឹងវារៀងដិតដែរអញ្ចឹងទៅរសជាតិវាយើងល្មមញ៉ាំមិនបាច់បន្ថែមបើម្រេចទេព្រោះអាចប្រៃបើយើងថែមបើម្រេចទៀតមើលតែមាត់ខ្ញុំញ៉ាំដឹងហើយបងប្អូនឆ្ងាញ់មែនដោយសារតែយើងលាយគ្រឿងត្រូវតែតម្រូវមាត់ខ្លួនឯងតែប៉ុណ្្នឹងទេបើសិនជាបងប្អូនចង់សាអាចធ្វើសាកដូចខ្ញុំមើលហើយបើធ្វើឲ្យឆ្ងាញ់ជួយប្រាប់ផង។